ជាប្រធានដោយសេចក្តីគោរពនេះ ក៏សូមការការប្រើប្រាស់មួយនៅក្នុងថ្ងៃនេះដែរ ខ្ញុំកណាមាននៅការទាំងឡាយសរុបទាំងអស់ យោមគាត់ប្រកេតមាន6000ផ្កា 6000 ប៉ុន្តែផ្កាខ្លះក៏រីកហើយ ផ្កាខ្លះក៏មិនទាន់រីកណា។ អញ្ចឹងផ្កាដែលរីកហើយ យើងនឹងបូជានៅក្នុងវេលាយប់នេះមានប្រមាណ ដោយកណាគុណចាស់បានឃើញហើយ នៅពីមុខពភៈរបស់ព្រះសម្មាសម្ពុទ្ធហ្នឹង ទាំងអស់មាន6ធុង 6ធុង ហ្នឹងហើយ 6ធុង ហើយនៅសល់ប្រមាណនៅក្រៅហ្នឹង ស្អែកតែយើងបូជារួមគ្នាទៀត។ ហើយខ្ញុំណាក៏សូមបែងចែកនៅចំណែកនៃផ្កាឈូកគ្រប់គ្រប់តងដល់លោកចាស់គ្រូជាធរៈផងណា ហើយព្រះអង្គគ្រូនានាផង កណាគុណចាស់ងញាតិញោមណាទាំងអស់នៅទីកន្លែងនេះ ជាវិម្ចាស់ដែលញាតិញោមដែលមកវត្តដី ព្រមទាំងទេវតាណា មនុស្សសពសត្វទាំងឡាយ បានចំណែកនៃការឈូកទាំងឡាយនេះ ប្រយោជន៍នៃការបូជាចំពោះព្រះសម្មាសម្ពុទ្ធទាំងអស់គ្នា។ ចឹងសូមកណ្ណាគុណចាស់ញាតិញោមអស់តាំងចិត្តជាម្ចាស់នៃការទាំងឡាយនេះផងណា សូមអនុមោទនា។